អើទៅណា ទៅទិញអីបើកម្លាំងតិច ហេមិនទៅមិនទៅអាមានរបស់បើកម្លាំងឲ្យនៅហ្នឹងណែ តែគេនឹងបោះបោះខ្មែរបើខ្ញុំផឹក អាហ្នឹងរបស់ខ្មែរហ្នឹងហើយអានេះគេហៅថាភេសជ្ជៈបើកម្លាំងកម្ពុជា Cambodia ហ្នឹងហើយ energy drink សុំចេះអង់គ្លេសទៀត ខ្ញុំមិនមែនទេណាតំណាងតែជាជីវៈ អូ អីត្រូវរង្វាន់ទៀត ហ្នឹងហើយនិយាយទៅយើងអាចមានឱកាសឈ្នះរង្វាន់ច្រើនណាស់ណាមិនថារង្វាន់លុយមិនថារង្វាន់រថយន្តមានច្រើនរង្វាន់ណាដាក់មួយដែរមកអស់កម្លាំងហ្នឹងនេះដើរតែស្ដីអីគេនេះ តាលុ មកអត់ធ្វើការអីផងមកបើកម្លាំងអីដែរលោក ហឹមអញអញអស់កម្លាំងមកឯងដើរស្ដីឯងហ្នឹងណែផ្លូវនេះឆាប់ធ្វើឲ្យតិចមកណា អូហើយឡើយហើយ ហឹមហើយឥឡូវហើយហើយមើលខ្សាច់តែពីរប៉ែហ្នឹងហើយឥឡូវហើយ អត់ទេខ្ញុំមានក្រុមការងារខ្ញុំ ហឹមណែណែផ្សារទំនើបជីកម៉ុងនេះដែលគាត់មកធ្វើនៅទួលប្រូនេះហ่าគាត់ធ្វើផ្សារនៅកន្លែងហ្នឹងហើយគឺគាត់នេះជួសជុលផ្លូវប្រវែង225ម៉ែត្រឲ្យប្រជាជនយើងដែលគាត់ឆ្លងកាត់ហ្នឹងគឺគាត់បានជិះស្រួលទៀតយល់ទេ បាទបាទបាទ ហ្នឹងហើយអញ្ចឹងយើងខំធ្វើឲ្យវាឲ្យលឿនទៅដើម្បីបានប្រជាជនយើងគាត់បានឆ្លងកាត់ហ្នឹងវាស្រួល អូអូ និយាយទៅណាក្រុមហ៊ុនជីកម៉ុងគឺថាជួយច្រើនណាស់ក្នុងនាមយើងជាកូនខ្មែរយើងត្រូវតែគ្រប់គ្រងផលិតផលខ្មែរណាជាពិសេសណាក្រុមហ៊ុនជីកម៉ុងរបស់យើងហ្នឹង បាទ យើងជួយគាត់ទៅគាត់ក៏ជួយយើងវិញបានដូចគ្នាដែរគេជួយផ្លូវប្រវាយឡងម៉ាកាណូហើយជួយច្រើនណា បាទ ហ្នឹងហើយខំធ្វើណា បាទបាទ ហ្នឹងហើយអត់មានច្រៀងលេងទេឲ្យវាលើសពីពីរប៉ែមកខ្សាច់នេះហ៎ អត់អីខ្ញុំដល់ម៉ោងបម្រើឲ្យបាយហើយហ្នឹង ហ៎ ដល់ម៉ោងបាយហើយ ស្អីហ่ะតន់បានអីផងដល់ម៉ោងបាយទៀតហ៎ ចុះមកមើលម៉ោងម៉ោងប៉ុន្មានម៉ោង2:10ឥឡូវហ្នឹង អើឥឡូវឆាប់ទៅបាយទៅអញមកវិញសុំពីរប៉ែទៀតមកអញល្ងាចបាក់លុយ អត់អីមេដោយសារខ្ញុំផឹកណែភេទជ្ជៈបើកម្លាំងកម្ពុជានេះដាក់មកមានកម្លាំងព្រឹសអត់អីទេល្ងាចឡើងខ្ញុំថែមមេពីរប៉ែលទៀតចាំបើកលុយក៏បានដែរ ផលិតផលកម្ពុជាកម្លាំងកម្ពុជាផ្សារទំនើបរបស់កូនខ្មែរជីកម៉ងដែលមានក្រុមហ៊ុនជីកម៉ងជាមេមានលក់ផលិតផលជាច្រើនដែលនៅក្នុងនោះក៏មានភេសជ្ជៈពឹកកម្លាំងកម្ពុជាផងដែរបានជួយសាងសង់ផ្លូវខូចខាតជូនបងប្អូននៅទួលប្រូប្រវែង225ម៉ែត្រណាបងប្អូនដំបូងផ្សារទំនើបជីកម៉ងថាធ្វើផ្លូវតាមមួយផ្សារទេប៉ុន្តែដល់ពេលឃើញបងប្អូនយើងគាត់ធ្វើដំណើរពិបាកផ្លូវនឹងខូចខាតច្រើនពេកគាត់ក៏បន្ថែមសាងសង់ផ្លូវក៏ដូចជាជួសជុលផ្លូវនឹងប្រវែង225ម៉ែត្រជូនបងប្អូននៅខាងទួលប្រូទៀតវ៉ាវពិតជាអស្ចារ្យតែម្ដងបងប្អូនហើយរាល់ការចំណាយរបស់អតិថិជនលើផលិតផលខ្មែរមួយចំណែកនឹងវិលត្រឡប់ជួយប្រជាពលរដ្ឋខ្មែរវិញអញ្ចឹងភេសជ្ជៈពើកម្លាំងកម្ពុជាផលិតផលខ្មែរកម្លាំងខ្មែរផលិតឲ្យត្រូវជាមួយនឹងរសជាតិតម្រូវការបងប្អូនខ្មែរចង់បានហើយសម្រាប់បងប្អូនដែលគាត់ត្រូវការកម្លាំងយកទៅធ្វើការអីផ្សេងផ្សេងបើសិនជាគាត់អស់កម្លាំងគឺខ្ញុំសូមណែនាំឲ្យបងប្អូនញ៉ាំជាមួយនឹងភេសជ្ជៈពើកម្លាំងកម្ពុជាមានរសជាតិឆ្ងាញ់ឈ្ងុយជំនួយដល់ខួរក្បាលផ្សំឡើងពីតូរីនវីតាមីន B3 B5 B6 និង B12 បង្កើនធម៌ពលខ្លាំងក្លាឆ្ពោះទៅរកភាពជោគជ័យហើយមិនតែប៉ុណ្ណោះហាសម្រាប់ភេសជ្ជៈពើកម្លាំងកម្ពុជាមានឱកាសឈ្នះរង្វាន់រថយន្តកោះកេះ Ford Pickup Ranger XL ស៊េរីថ្មីនិងទូរស័ព្ទ Samsung Galaxy A56 ហើយរង្វាន់ទឹកប្រាក់777ដុល្លារនិងរង្វាន់ទឹកប្រាក់ជាច្រើនរង្វាន់ទៀត។